អរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងពួកមេដឹកនាំសភាសហរដ្ឋអាមេរិកមានកំណត់នឹងជួបជុំនុំគ្នានៅព្រឹកថ្ងៃសុក្រនេះតាមពេលវេលាក្នុងរដ្ឋធានី Washington នៅឯសេរីមានដើម្បីពិភាក្សាគ្នាអំពីធ្វើបែបណាដើម្បីបញ្ចប់ការបិទរដ្ឋាភិបាលសហព័ន្ធដែលបានចូលក្នុងសប្តាហ៍ទី3ហើយនោះជំនួបនេះមានឡើងមួយថ្ងៃក្រោយពីក្រុមថ្មីមួយនៃពួកសមាជិកសភាបានស្បត់សច្ចាប្រណិធានចូលកាន់តំណែងនៅក្នុងអ្វីដែលនៅពេលនេះជាសភាតំណាងរាស្ត្រអាមេរិកដឹកនាំដោយគណៈបកប្រជាធិបតេយ្យកាលពីថ្ងៃប្រហែលម្សិលមិញសភាតំណាងរាស្ត្រអាមេរិកបានអនុម័តផែនការមួយដើម្បីបើករដ្ឋាភិបាលសហព័ន្ធជាថ្មីឡើងវិញក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏វិធានការនេះមិនរួមបញ្ចូលប្រាក់5000លានដុល្លារដែលលោកប្រធានាធិបតីបានទាមទារសម្រាប់ស្ថាបនាជញ្ជាំងមួយនៅតាមបណ្ដោយព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ីទីនៅក្រោយលោកស្រីបានស្បាត់ចូលកាន់តំណែងជាប្រធានសភាតំណាងរាស្ត្រអាមេរិកកាំងកាលពីថ្ងៃប្រហោះមកលោកស្រី Nancy Pelosi ដែលជាសមាជិកនៃគណៈបកប្រជាធិបតេយ្យបានមានប្រសាសន៍ថាយើងមិនកសាងជញ្ជាំងព្រំដែនទេលោកស្រីបានស្នើថាប្រាក់នេះអាចត្រូវប្រើប្រាស់បានល្អប្រសើរជាងមុនសម្រាប់បច្ចេកវិទ្យាសន្តិសុខព្រំដែននិងជួលពួកភ្នាក់ងារព្រំដែនថែមទៀតលោក Mitch McConnell អ្នកនាំមេដឹកនាំសំទុះលោក Mitch McConnell មេដឹកនាំពួកសាធារណរដ្ឋក្នុងព្រឹទ្ធសភាសហរដ្ឋអាមេរិកបានហៅផែនការរបស់សភាតំណាងរាស្ត្រអាមេរិកដើម្បីបញ្ចប់ការបិទរដ្ឋាភិបាលសហព័ន្ធថាជាលក្ខណ៍នយោបាយទោះណាជាព្រឹទ្ធសភាដឹកនាំដោយពួកសាធារណរដ្ឋបានអនុម័តសេចក្តីព្រាងច្បាប់ស្តីគ្នាមួយកាលពីខែមុនក៏ដោយអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington នៅក្នុងសន្និសីទកាសែតមួយនៅអាស៊ីបមានការពីរុស្ស៊ីលថ្ងៃប្រហោះលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានជំរុញយ៉ាងខ្លាំងនៅសំណើរបស់លោកដើម្បីកសាងជញ្ជាំងមួយនៅតាមព្រំដែនខាងត្បូងសហរដ្ឋអាមេរិកជាមួយប្រទេសមិចស៊ីកតែប៉ុន្មានម៉ោងក្រោយពីលោកសេណានស៊ីប៉ូលូស៊ីខាងគណៈបកប្រជាធិបតេយ្យបានស្បត់សច្ចាប្រណិធានចូលកាន់តំណែងជាប្រធានសភាតំណាងរាស្ត្រអាមេរិកបន្ទាប់ពីបានសរសើរលោកសេប៉ូលូស៊ីហើយលោកត្រាំក៏ប្រញាប់ប្រញាល់និយាយអំពីបញ្ហាសន្តិសុខព្រំដែនលោកបានថ្លែងថាបើគ្មានជញ្ជាំងព្រំដែនទេគឺមិនមានសន្តិសុខព្រំដែនឡើយហើយលោកបាននិយាយទៅទូទៅថាលោកតំណាងឆន្ទៈរបស់ប្រជារាស្ត្រអាមេរិកអំពីបញ្ហានេះលោកត្រាំបាននិយាយថាខ្ញុំមិនដែលមានការគ្រប់គ្រងច្រើនដោយដែលខ្ញុំមានការពីសប្តាហ៍មុនដល់គោលជំហររបស់ខ្ញុំអំពីសន្តិសុខព្រំដែនការត្រួតត្រាព្រំដែននិងបាននិយាយដោយត្រង់ទៅគឺមានការគ្រប់គ្រងដល់ការកសាងជញ្ជាំងឬរបាំងតាមព្រំដែនបើតាមការស្ទង់មតិមួយនៅទូទាំងប្រទេសជាតិដោយសាកលវិទ្យាល័យ Quinnipiac ថា54%នៃពួកអ្នកបោះឆ្នោតអាមេរិកជំទាស់នឹងការកសាងជញ្ជាំងមួយនៅតាមព្រំដែនសហរដ្ឋអាមេរិកមិចស៊ីកដោយនិយាយថាជញ្ជាំងនេះមិនមែនជាការចាំបាច់ទេដើម្បីកែលម្អសន្តិសុខព្រំដែនចំនួន43%នៃពួកអ្នកបោះឆ្នោតអាមេរិកគ្រប់គ្រងដល់ការស្ថាបនាជញ្ជាំងនេះលោកឧត្តមស្នេហ៍ម៉ាក់មីលី
អគ្គសេនាធិការកងទ័ពជើងគោកសហរដ្ឋអាមេរិកបានជួបជាមួយលោកប្រធានាធិបតីអាហ្វហ្គានីស្ថានអាស្រាហ្វហ្គានីនៅឯវិមានប្រធានាធិបតីមួយថ្ងៃក្រោយពីលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានរិះគន់ដល់កិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកក្នុងប្រទេសនេះដែលដាច់ដាចដោយសារសង្គ្រាមពួកមន្ត្រីសហរដ្ឋអាមេរិកនៅអាហ្វហ្គានីស្ថានបានបញ្ជាក់ប្រាប់ VOA ថាលោកមីលីនិងលោកហ្គានីបានពិភាក្សាគ្នាអំពីផលវិជ្ជមាននៃយុទ្ធសាស្ត្រសហរដ្ឋអាមេរិកចំពោះប្រទេសអាហ្វហ្គានីស្ថាននិងតំបន់នោះកាលពីថ្ងៃប្រហោះម្សិលមិញលោកសាមីមអារីហ្វអ្នកនាំពាក្យរងរបស់ប្រធានាធិបតីអាហ្វហ្គានីស្ថានបានទ្វីតថាលោកដំស្នៃមីលីបាននិយាយថាសហរដ្ឋអាមេរិកនឹងបន្តគាំទ្រដំណើរការសន្តិភាពដឹកនាំដោយអាហ្វហ្គានីស្ថាននិងដែលជារបស់អាហ្វហ្គានីស្ថាននៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានអញ្ញាធរខ្មែរបង្ហាញហេតុផលតិចតួចលើគម្រោងដីបឹងតាមុខដើម្បីធ្វើផ្សារបន្លែក្រុមសកម្មជនសិទ្ធិមនុស្សរំលឹកឡើងវិញហេតុការបង្ក្រាបឆ្នាំ2014និងទាមទាររោគយុតិធម៌សង្គ្រាមបូស្នីនៅតែធ្វើទុកបុកម្នេញលើអ្នករស់រានមានជីវិតពីការសម្លាប់រង្គាលហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីពលរដ្ឋខ្មែរអាមេរិកភ្ញាក់ផ្អើលពីការប្រកាសរបស់លោកស្រី Elizabeth Warren សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅរដ្ឋ Massachusetts ពីការប្រកាសបង្កើតគណៈកម្មាធិការស្រាវជ្រាវមួយដើម្បីស្វែងរកលទ្ធភាពចូលឈ្មោះជាបេក្ខជនប្រធានាធិបតីអាមេរិកបាតកម្មបានកើតមានឡើងនៅភាគខាងត្បូងប្រទេសឥណ្ឌាក្រោយពីស្ត្រី2នាក់មិនធ្វើតាមបំរាមរាប់សតវត្សដោយចូលក្នុងព្រះវិហារ Hindu ហើយនឹងសេចក្តីរីកាពីជនចំណាក់ស្រុកអាហ្វ្រិករាប់ពាន់អ្នកស្លាប់ពេលឆ្លងកាត់វាលខ្សាច់ Sahara ស្នូវីដាំនិងស្នូក្របកំភ្លើងបានលាន់ឮក្នុងតំបន់ឧស្សាហកម្មមួយចំនួននៅទីក្រុងភ្នំពេញកាលពី5ឆ្នាំមុនដើម្បីបង្ក្រាបក្រុមបាតកោដែលតវ៉ាទាមទារការដំឡើងប្រាក់ឈ្នួលក្នុងឧស្សាហកម្មកាត់ដេរហេតុការណ៍ដ៏ហឹង្សានេះត្រូវក្រុមជនរងគ្រោះមួយចំនួនអះអាងថាជាការពាក់លីមួយរបស់ក្រុមកម្មករដើម្បីទាមទារឲ្យមានឲ្យកម្មករមានជីវភាពសមរម្យយ៉ាងណាក៏ដោយ5ឆ្នាំមកនេះយុតិធម៌មិនទាន់មាននៅឡើយសម្រាប់អ្នកដែលរងនឹងដំបងការទាត់ធាក់និងក្របកំភ្លើងពីក្រុមទាហាននិងក្រុមកំពុងមានសមត្ថកិច្ចផ្សេងៗទៀតលោកហូលរ៉ាស្មីនី VOA ជួនសក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសំឡេងសត្វរីយំបានលាន់ឮរងំក្នុងត្រចៀកលោកច័ន្ទពុទ្ធិស័កនៅពេលដែលលោកត្រូវបានគេដាក់ចូលទៅក្នុងពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំកាលពីរសៀលថ្ងៃទី3ខែមករាឆ្នាំ2014រហូតមកដល់ពេលនេះមានរយៈពេល5ឆ្នាំមកហើយតែលោកច័ន្ទពុទ្ធិស័កមិនអាចបំភ្លេចថ្ងៃនោះបាននៅឡើយទេពេលនេះយើងរត់ពុតមែនតើស្មារនេះគេបានបញ្ជូនយើងទៅចូលទៅក្នុងភ្លុកក្នុងពុទ្ធនាគារហើយយើងគឺមិនមានអ្វីទេមានការសម្លឹងតាមមាត់ប្រពួតហើយលឺតែចម្រេងរៃយុហឹងកងដឹកដល់ផ្ទះហើយប៉ុណ្ណោះសកម្មជនដីធ្លីក្នុងសហគមន៍បង្កក់នៃទីក្រុងភ្នំពេញលោកច័ន្ទពុទ្ធិស័កត្រូវបានចាប់ឃុំខ្លួនជាមួយនឹងសកម្មជនការពារសិទ្ធិមនុស្សនិងកម្មករចំនួន22នាក់ផ្សេងទៀតបន្ទាប់ពីលោកបានចូលរួមក្នុងបាតកម្មតវ៉ាទាមទារឲ្យមានការដំឡើងប្រាក់ឈ្នួលក្នុងឧស្សាហកម្មកាត់ដេរប
ាតុកម្មដែលបានផ្ទុះឡើងកាលពីចុងឆ្នាំ2013និងដើមឆ្នាំ2014នោះបានក្លាយជាអំពើហិង្សាហើយក៏បានបង្កឲ្យមនុស្ស4នាក់ស្លាប់និងម្នាក់ទៀតបានបាត់ខ្លួនមកដល់សពថ្ងៃនេះមនុស្សជាច្រើនអ្នកផ្សេងទៀតក៏បានរងរបួសក្នុងហេតុការណ៍ដែលកងកម្លាំងទ័ពពិសេសឆាត់យង911បានបើកការបាញ់រះមកលើហ្វូងអ្នកតវ៉ាមុនពេលចាប់ខ្លួនក្នុងហេតុការណ៍ដ៏ហិង្សានោះលោកច័ន្ទពុទ្ធិស័កនិយាយថាមានកម្មករជាស្ត្រីជាច្រើនរូបត្រូវបានលោកជួយឲ្យរួចផុតពីការវាយដំរបស់កងកម្លាំងមានសមត្ថកិច្ចប្រាំឆ្នាំកន្លងមកនេះការវាយដំនិងការបាញ់បង្ក្រាបដ៏ហិង្សាពីសំណាក់ក្រុមទាហានឆាត់យង911ដែលគេដឹងថាស្និទ្ធនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងកងកម្លាំងមានសមត្ថកិច្ចផ្សេងទៀតនៅត្រង់ចំណុចរោងចក្រយ៉ាជីងនិងទីតាំងឧស្សាហកម្មលើកំណាត់ផ្លូវវែងស្រេងបានកន្លងផុតទៅលោកច័ន្ទពុទ្ធិស័កដែលត្រូវបានដោះលែងឲ្យមានសេរីភាពវិញបន្ទាប់ពីមានការថ្កោលទោសជាលក្ខណៈអន្តរជាតិពីក្រុមអង្គការសិទ្ធិមនុស្សជាច្រើននោះបាននិយាយថាព្រឹត្តិការណ៍ដ៏ហិង្សានោះបានធ្វើឲ្យពិភពលោកដឹងពីស្ថានភាពរស់នៅរបស់កម្មករខ្មែរយើងដឹងហើយថាពិភពលោកបានជួយឲ្យមានការអន្តរាគមន៍នេះឲ្យមានសេរីភាពដល់យើងនេះគឺពិភពលោកបានដឹងអំពីថាកម្មករយើងនឹងមានសិទ្ធិសេរីភាពយ៉ាងម៉េចមានការគៀបសង្កត់យ៉ាងម៉េចហើយប្រាក់ខែនឹងមានកម្រិតទាបយ៉ាងណាប៉ុន្តែនៅពេលនេះយើងដឹងហើយពិភពលោកក៏ដឹងយើងក៏ដឹងទាំងអស់គ្នាប្រាក់ខែកម្មករទាំងអស់គ្នាកំពុងត្រូវបានមានការយកចិត្តទុកដាក់ពីគ្រប់ស្ថាប័នបាទនេះដែលជាមោទនភាពរបស់យើងដែលវាយើងជាការលះបង់របស់យើងសម្រាប់ជាសកម្មជនទីមនុស្សក៏ដូចជាសកម្មជនធ្វើការងារក្នុងសង្គមបាទលោកថេងសាវឿនអគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាដែលបានជាប់ក្នុងពន្ធនាគារនៅខេត្តត្បូងឃ្មុំជាប់ព្រំដែនវៀតណាមជាមួយលោកច័ន្ទពុទ្ធិស័កកាលពី5ឆ្នាំមុននោះថ្លែងថាបើគ្មានថ្ងៃទី2និង3មករាឆ្នាំ2014នោះទេមេដឹកនាំកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមិនអើពើដល់ជីវភាពរស់នៅរបស់កម្មករនោះឡើយប្រសិនបើមិនមានថ្ងៃទី2ទី3ទេមហាជាបងប្អូនដែលជាកម្មករកម្មការនេះគ្មានពោវាសនាត្រូវបានសម្ដេចអាយុចុះជួបហើយផ្ដល់នូវអត្ថប្រយោជន៍កន្លងមកដល់ពេលបច្ចុប្បន្នទេហើយថ្ងៃនេះគឺជាថ្ងៃមួយដែលដាក់គាត់ឲ្យភៀសការរំលឹកឡើងវិញនៃហេតុការណ៍វិបង្ក្រាបរបស់កងទ័ពនិងកងកម្លាំងផ្សេងទៀតដែលបានពណ៌នាឡើងដោយលោកច័ន្ទពុទ្ធិស័កនិងលោកថេងសាវឿនកើតមានឡើងក្នុងថ្ងៃប្រពខួប5ឆ្នាំនៃការវិបង្ក្រាបយ៉ាងហិង្សានោះក្នុងកន្លែងធ្វើការមួយដែលគឺស្គាល់ថាជាផ្ទះសាមគ្គីស្ថិតក្នុងទីក្រុងភ្នំពេញការប្រពខួបនៃការវិបង្ក្រាបនេះក៏បានធ្វើឡើងដោយមានការរំខានពីអាជ្ញាធរមានសមត្ថកិច្ចក្នុងខណ្ឌសែនសុខដែលបានចុះមករុះរើរោងតង់សម្រាប់រៀបចំពិធីនឹងបានក្លំមើលដំណើរការនៃការរៀបចំពិធីនោះលោកវុនពៅប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធឬហៅថា IDEA ដែលជាជនរងគ្រោះដោយការវាយដំពីកងកម្លាំងទ័ព911និងជាអ្នកផ្ដួចផ្ដើមរៀបចំពិធីរំលឹកខួបនេះមិនខ្លាចការយាយីពីសំណាក់អាជ្ញាធរនោះទេផ្ទុយទៅវិញលោកវុនពៅបានប្រាប់អ្នកចូលរួមរាប់សិបនាក់ដែលជាមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សថាហេតុការណ៍3មករាឆ្នាំ2014គឺជាស្នូលជួងមួយបន្លឺប្រាប់សហគមន៍អន្តរជាតិថាប្រជាពលរដ្ឋខ្មែរមិនអាចស៊ូទ្រាំនឹងការកេងប្រវ័ញ្ចបានទេយ
ថ្ងៃនេះដែរគឺជាថ្ងៃដែលយើងធ្វើពលកម្មដើម្បីសិទ្ធិសេរីភាពរបស់កម្មករដើម្បីលក្ខខណ្ឌការងារដ៏ល្អរបស់កម្មករវាជាស្នើជួងដើម្បីបន្លឺប្រាប់ប្រជាពលរដ្ឋខ្មែរឲ្យរួមគ្នាដើម្បីទាមទារសិទ្ធិសេរីភាពលក្ខខណ្ឌការងារវាជាស្នើជួងបន្លឺប្រាប់អន្តរជាតិថាប្រជាពលរដ្ឋខ្មែរនឹងមិនស្ងៀមនឹងមិនអាចទៅស្ងៀមបានទេដរាបណាមានភាពអយុត្តិធម៌នៅក្នុងសង្គមប្រជាពលរដ្ឋខ្មែរមិនអាចនៅស្ងៀមបានទេកម្មករខ្មែរត្រូវការរស់ត្រូវការលក្ខខណ្ឌការងារសមរម្យសកម្មជនការពារសិទ្ធិមនុស្សរូបនេះអះអាងថាទោះបីជាអាជ្ញាធរបង្ហាញកាយវិការមិនពេញចិត្តនឹងការរៀបចំកម្មវិធីនេះក៏ដោយក៏លោកនឹងជំនះធ្វើពិធីនេះទៀតនៅឆ្នាំខាងមុខលោកថ្លែងថារដ្ឋាភិបាលមិនអាចខ្ទប់សម្លេងឈឺចាប់របស់លោកបានទេសាច់ញាតិជនរងគ្រោះដែលបានស្លាប់និងបានបាត់ខ្លួនក្នុងព្រឹត្តិការណ៍បង្ក្រាបដ៏ហិង្សានោះក៏នៅតែមិនអាចបំភ្លេចបាននៅស្លាកស្នាមអំពើហិង្សាដ៏ប្រឡាយនោះដែរពួកគាត់និយាយថាគ្មានយុត្តិធម៌សោះឡើយសម្រាប់ពួកគាត់មកទល់នឹងពេលនេះអ្នកស្រីឈាវផានិតដែលបានបាត់បង់ស្វាមីក្នុងហេតុការណ៍បង្ក្រាបនោះបានថ្លែងថាសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងថ្ងៃនេះហើយក៏បានហៅពួកនាងខ្ញុំមកដើម្បីគោរពដល់ពួកគាត់អញ្ចឹងនាងខ្ញុំជាភរិយាក៏មានការសប្បាយចិត្តមួយទោះបីជានាងខ្ញុំមិនទាន់បានយុត្តិធម៌សម្រាប់ស្វាមីរបស់នាងខ្ញុំនាងខ្ញុំក៏មានភាពសប្បាយចិត្តដែលអ្នកទាំងអស់គ្នាមិនបានបំភ្លេចពួកគាត់មកដល់ថ្ងៃនេះពីថ្ងៃ3លោកខឹមសឿនវ័យ45ឆ្នាំឪពុកបង្កើតរបស់យុវជនខឹមសុផាដែលបានបាត់ខ្លួនកាលវ័យ16ឆ្នាំនិយាយថាកូនប្រុសរបស់លោកគ្មានសង្ឃឹមនឹងរស់នោះទេដោយសារតែកូនប្រុសរបស់លោកបានរងគ្រាប់កំភ្លើងក្នុងពេលបង្ក្រាបកាលពី5ឆ្នាំកន្លងផុតទៅនោះមិត្តភ័ក្ដិវាឃើញគេបាញ់នឹងដើមត្រូវដើមទ្រូងនៅគូនៅខ្នល់ហើយកូនខ្ញុំវាប្រាប់ថាអញវត់ទៅមិនបាច់ដឹងទេមិនយកអញទេអញមើលទៅអញរស់ទេដល់ពេលនោះទទួលមិត្តភ័ក្ដិវារត់ចោលវាទៅវាបែកពីទាំងពីថ្ងៃមកក្នុងរហូតតលើយុតិធម៌ក៏មិនទាន់មានសម្រាប់គ្រួសាររបស់លោកខឹមសឿនផងដែរខណៈដែលក្រុមគ្រួសារលោកមិនហ៊ានតវ៉ារកខុសនឹងត្រូវជាមួយរដ្ឋាភិបាលព្រោះតែខ្លាចការគំរាមកំហែងពីក្រុមអាជ្ញាធរក្នុងហេតុការណ៍បង្ក្រាបដ៏ហិង្សារបស់អាជ្ញាធរមានសមត្ថកិច្ចកាលពី5ឆ្នាំកន្លងទៅនោះមានក្រុមមេដឹកនាំសហជីពសំខាន់ៗចំនួន6នាក់ត្រូវបានតុលាការក្រុងភ្នំពេញផ្តន្ទាទោសឲ្យជាប់ពន្ធនាគារក្នុងរយៈពេល2ឆ្នាំ6ខែតែទោសត្រូវព្យួរកាលពីខែធ្នូឆ្នាំ2018ពួកអ្នកទាំង6អ្នកនេះត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសក្រោមបទចោទជាច្រើនរួមទាំងការធ្វើឲ្យមានការកកស្ទះចរាចរណ៍ទោះយ៉ាងណាពួកគេក៏បានថ្កោលទោសចំពោះការកាត់ទោសនេះនិងបានប្តឹងឧទ្ធរណ៍ប្រឆាំងនឹងសាលក្រមរបស់សាលាដំបូងរាជធានីភ្នំពេញបន្ថែមលើនេះក្រុមសហជីពទាំង6អ្នកនេះនិងអនុប្រធានគណៈបកជំទាស់មួយរូបគឺអ្នកស្រីមូសុខួរក៏បានអំពាវនាវឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញបើកការស៊ើបអង្កេតឯករាជ្យមួយទៅលើហេតុការណ៍បង្ក្រាបនេះតែត្រូវអ្នកនាំពាក្យក្រសួងមហាផ្ទៃនាយឧត្តមសេនីយ៍ខៀវសុភ័ក្រចរានចោលដោយអះអាងថាមានតែតុលាការទេទើបអាចបញ្ជាឲ្យមានការស៊ើបអង្កេតបន្តទៀតបានក្នុងករណីនេះលោកខៀវសុភ័ក្របានថ្លែងបញ្ជាក់កាលពីពេលកន្លងមកថាបាតុកម្មដែលមានគណៈបកប្រឆាំងចូលរួមនៅក្រោយការបោះឆ្នោតឆ្នាំ2013នោះគឺមានចរិតជាគប្បកម្មនិងជាចលនាបដិវត្តដែលគោលដៅចម្បងរបស់វាគឺផ្ដួលរំលំរដ្ឋាភិបាលទីក្រុងភ្នំពេញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអមសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូយល់ថាកិច្ចស៊ើបអង្កេតឯករាជ្យមួយនៅតែចាំបាច់ដើម្បីស្រាយរាល់មន្ទិលក្នុងព្រឹត្តិការណ៍បាតុកម្មចុងឆ្នាំ2013
និងដើមឆ្នាំ2014ដែលពុះពេញដោយអំពើហិង្សានោះខាងសង្គមស៊ីវិលនៅតែទទូចទាមទារថាឲ្យមានការស៊ើបអង្កេតដោយឯករាជ្យដោយតម្លាភាពដើម្បីស្វែងរកការពិតក្នុងការផ្ដាល់យុត្តិធម៌សម្រាប់ជនរងគ្រោះដែលបានបាត់បង់ជីវិតហើយនឹងរងរបួសឬក៏ការចាប់ខ្លួននៅក្នុងព្រឹត្តិការណ៍ថ្ងៃទី2ទី3ខែមករាឆ្នាំ2014នោះបាទមន្ត្រីសិទ្ធិមនុស្សរូបនេះជឿថាវប្បធម៌នៃតនភាពនឹងមរសាត់ចេញពីកម្ពុជានោះឡើយហើយថាខ្យល់បក់បោកនៃសកម្មភាពហិង្សានឹងវិលមកជាថ្មីក្នុងទឹកដីប្រទេសកម្ពុជាប្រសិនបើយុតិធធមិនអាចត្រូវបានរកឃើញដល់ជនរងគ្រោះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលខ្មែរមានប្រសាសន៍ថាការស៊ើបអង្កេតណាមួយទៅលើហេតុការណ៍ហិង្សាកាលពី5ឆ្នាំមុននោះគឺជាដែនសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃនិងស្ថាប័នតុលាការយ៉ាងណាក៏ដោយលោកផៃស៊ីផានក៏យល់ថាបាតុកម្មដែលបានកើតឡើងកាលពីចុងឆ្នាំ2013និងដើមឆ្នាំ2014នោះគឺមានទម្រង់ជាបដិវត្តអ្នកនាំពាក្យរូបនេះក៏បានអះអាងថារដ្ឋាភិបាលមានភស្តុតាងគ្រប់គ្រាន់ដើម្បីបញ្ជាក់ថាបាតុកម្មនោះពិតជាមានចរិតកុបកម្មនិងបដិវត្តពិតប្រាកដមែនបាទគឺមានភស្តុតាងគ្រប់គ្រាន់អានឹងជាសមត្ថកិច្ចរបស់តុលាការបាទហើយជនដែលជាមុខសញ្ញានៃតិការតាមការខ្វះមើលនិងស្វែងរកឯភស្តុតាងបន្ថែមរបស់តុលាការVOA ព្យាយាមសុំការអធិប្បាយបន្ថែមពីនាយឧត្តមសេនីយ៍ឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃតែមិនទាន់អាចតកតងលោកបានទេនៅថ្ងៃសុក្រនេះការប្រពរឡើងវិញនៅហេតុការបង្ក្រាបរបស់អាជ្ញាធរមានសមត្ថកិច្ចលើបាតកម្មនៅផ្លូវវែងស្រេងនិងនៅបណ្ដឧស្សាហកម្មផ្សេងទៀតក្នុងទីក្រុងភ្នំពេញនេះបានធ្វើឡើងនៅចំពេលដែលសហភាពអឺរ៉ុបបានព្រមានដកការអនុគ្រោះពន្ធពីកម្ពុជាប្រសិនបើរដ្ឋាភិបាលប្រទេសនេះមិនព្រមកែប្រែដំណើរការប្រជាធិបតេយ្យពោលគឺកម្ពុជាត្រូវធ្វើយ៉ាងណាឲ្យមានលំហសេរីភាពការគោរពសិទ្ធិមនុស្សនិងលក្ខខណ្ឌការងារល្អប្រសើរប្រសិនបើកម្ពុជាមិនអាចធានាបានកិច្ចអនុគ្រោះពន្ធរបស់សហគមន៍អឺរ៉ុបនោះទេនោះកម្ពុជានឹងខាតបង់ប្រាក់ពន្ធចំនួនប្រមាណជាង600លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំសម្រាប់ឧស្សាហកម្មកាត់ដេររបស់ខ្លួនដែលបានផ្ដល់ការងារដល់កម្មករដែលភាគច្រើនជាស្ត្រីចំនួន70ម៉ឺននាក់នេះបើតាមការអះអាងរបស់ក្រុមអ្នកការពារសិទ្ធិកម្មករនាពេលកន្លងមករាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA25ឆ្នាំមុនដោយទទួលបញ្ជាពីមេដឹកនាំរបស់ខ្លួនគឺលោក Pranjo Tudjman យោធាប្រតិបត្តិក្រូអាតបានសម្លាប់រង្គាលពលរដ្ឋបូស្នីដែលកាន់សាសនាអ៊ីស្លាមជាង100នាក់នៅក្នុងភូមិអាមីស៊ីអ្នករស់រានមានជីវិតម្នាក់ពីការសម្លាប់រង្គាលនេះបានប្រាប់លោក Jamie Dutmer អ្នកយកព័ត៌មានរបស់ VOA ថាអតីតកាលនៃការសម្លាប់បង្ហូរឈាមនេះនៅតែតាមលងបន្លាចលោកអ្នកនាងតេនសុខិនិតប្រាយសរុបសេចក្តីរាយការណ៍នេះដូចតទៅសប្តាហ៍ភូមិអាមីស៊ីដ៏ស្រស់បំព្រងនៅប្រទេសបូស្នីមានសន្តិភាពកាលពី25ឆ្នាំមុនយោធាប្រតិបត្តិក្រូអាតបានសម្លាប់ពលរដ្ឋបូស្នីកាន់សាសនាអ៊ីស្លាមប្រមាណ120នាក់នៅទីនេះការសម្លាប់នេះនៅតែលងបន្លាចលោកហ៊ូសុនអាមិកពេលនោះលោកនិងភរិយានិងកូនកូនបានរត់ចេញពីភូមិតែផ្ទះសម្បែងលោកត្រូវបានបំផ្លាញហើយឪពុកម្ដាយលោកត្រូវបានសម្លាប់នៅក្នុងការវាយប្រហារនៅឆ្នាំ1993ផ្ទះថ្មីរបស់លោកគឺជាទីជំរកនិងភ្នំណាជាជ័យទូគីសាកាឌីយ៉ាព្រីចាំអូស្វីមរត់តែមតទូកាគួយ៉ានីរាល់ពេលខ្ញុំនិយាយពីឪពុកម្ដាយខ្ញុំមានទុកព្រួយដែលមិនអាចបំភ្លេចបានខ្ញុំនឹងនាំយកទុកព្រួយនេះទៅជាមួយពេលខ្ញុំស្លាប់
នៅក្បែរនោះគឺផ្ទះយោធាក្រូអាតម្នាក់ដែលត្រូវបានកាត់ទោសដោយតុលាការអង្គការកម្មសង្គ្រាមលោកបានជាប់ពន្ធនាគារមួយរយៈពលរដ្ឋក្រូអាត55នាក់រស់នៅក្នុងភូមិនេះខ្ញុំមិនតាក់ទងនឹងពួកក្រូអាតដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មទេហើយមករស់នៅក្នុងភូមិនេះទេខ្ញុំមិនចង់តាក់ទងពួកគេទេលោកហ៊ូសូតស៊ូរស់នៅដើម្បីកូន3នាក់និងចៅចៅអេវីតេអូដេប៉រមេណេមួយអ៊ុនគួយមែនដែរស្នានេះគឺជាចៅប្រុសខ្ញុំដែលផ្ដល់កម្លាំងដល់ខ្ញុំហើយកូនកូនខ្ញុំក៏ដូចគ្នាដែរជីវិតមនុស្សគឺអីចឹងឯងយើងត្រូវតែតស៊ូរស់មនុស្សជាច្រើនមិនអាចអត់ឱនដល់ជនជាតិក្រូអាតនិងសឺប៊ីដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មនៅក្នុងចំនួននៅទសវត្ស1990បានទេពួកគេនៅតែចងចាំការឈឺចាប់ស្នាមរបួសនៅតែឈឺហើយអ្នកខ្លះនៅតែស្រណោះសាច់ញាតិដែលបានស្លាប់អ្នករស់រានមានជីវិតច្រើនតែងតែមកទស្សនាសារមន្ទីរ Warchal នៅទីក្រុង Sarajevo ដែលជួយបន្ធូរបន្ថយផ្លូវចិត្តពួកគេបានខ្លះ For example one of them told me it's helpful for her to answer difficult questions អ្នកទស្សនាម្នាក់ប្រាប់ខ្ញុំថាសារមន្ទីរនេះជួយគាត់នៅពេលកូនស្រីគាត់សួរគាត់ពីការកាប់សម្លាប់នេះអ្នកផ្សេងទៀតថានៅទីនេះជួយដល់បទពិសោធន៍របស់ពួកគេប្រពន្ធលោកហ៊ូសូទឹកភ្នែករលីងរលងពេលរំលឹកពីថ្ងៃកັບសម្រាប់នេះអានិកសស្វាក់ស្ទីឌីអ្នកពោមិសិស្វ័យដែលទៅសុំណាដែលទៅប៊ីអនឲ្យពួកគេអាម៉ាស់មុខចោះសំបីតែកូនក្មេងក៏ត្រូវសម្លាប់តើពួកគេចាំទេឪពុកម្ដាយនិងកូនក្មេងដែលត្រូវបានសម្លាប់សង្គ្រាមបន្សល់នៅការខូចខាតដ៏ធំធេងតែរបួសដោយសារសង្គ្រាមនៅបូស្នីនេះគឺជ្រៅណាស់នៅពេលដែលពលរដ្ឋត្រូវបានសម្លាប់ដោយជាតិសាសន៍ដែលគេមិនដែលឃើញពីមុនតាំងពីសង្គ្រាមលោកលើកទី2មកពីរដ្ឋធានី Washington ខ្ញុំទេនសុកស្រីនិត VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីពលរដ្ឋខ្មែរអាមេរិកខ្ញាក់ផ្អើលការប្រកាសរបស់លោកស្រី Elizabeth Warren សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅរដ្ឋ Massachusetts ពីការប្រកាសបង្កើតគណៈកម្មាធិការស្រាវជ្រាវមួយដើម្បីស្វែងរកលទ្ធភាពចូលឈ្មោះជាបេក្ខជនប្រធានាធិបតីអាមេរិកបាតកម្មបានកើតមានឡើងនៅភូមិខាងត្បូងប្រទេសឥណ្ឌាក្រោយពីស្ត្រី2នាក់មិនធ្វើតាមបំរាមរាប់សត្វវត្តដោយចូលក្នុងព្រះវិហារហិណ្ឌូជនចំណាក់ស្រុកអាហ្វ្រិករាប់ពាន់នាក់ស្លាប់ពេលឆ្លងកាត់វាលខ្សាច់សាហារ៉ាតទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2ប្រទេសមិចស៊ីកទាមទារឲ្យសហរដ្ឋអាមេរិកស៊ើបអង្កេតអំពីការប្រើកម្លាំងប្រឆាំងនឹងពួកជនចំណាក់ស្រុកក្រសួងយុទ្ធសាស្ត្រសហរដ្ឋអាមេរិកចាប់ផ្ដើមស៊ើបអង្កេតអំពីលោក Ryan Zinke តំណាងរាជអង់គ្លេសមួយក្រុមស្វែងរកលទ្ធភាពចូលជួបជាមួយពួកសកម្មជនសត្រីដែលជាប់ពន្ធនាគារក្នុងប្រទេសអារ៉ាប៊ីសាអូឌីតតោះទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិស្ដារលើកទី2សូមជើញលោកសមេតបាទអរគុណប្រទេសមិចស៊ីកបានសុំជាផ្លូវការដល់សហរដ្ឋអាមេរិកឲ្យធ្វើការស៊ើបអង្កេតឲ្យបានដិតដល់បំផុតអំពីឧបទ្ទហេតុមួយកាលពីថ្ងៃទី1ខែមករាដែលពួកភ្នាក់ងារសហរដ្ឋអាមេរិកបានបាញ់អាវុធមិនឲ្យស្លាប់ទៅក្នុងប្រទេសមិចស៊ីកដើម្បីបញ្ឈប់ពួកជនចំណាក់ស្រុកកុំឲ្យបំពានលើព្រំដែននៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃប្រហែលម្សិលមិញក្រសួងការបរទេសមិចស៊ីកបាននិយាយថាខ្លួនសោកស្ដាយ
អំពីសកម្មភាពហិង្សាទាំងអស់នៅតាមព្រំដែនខ្លួនហើយបាននិយាយជាថ្មីទៀតអំពីការអំពាវនាវរបស់ខ្លួនឲ្យមានការស៊ើបអង្កេតអំពីឧបទ្ទហេតុស្រដៀងគ្នាមួយកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំទៅមិញនៅថ្ងៃចូលឆ្នាំថ្មីឆ្នាំសកល2019ពួកភ្នាក់ងារព្រំដែនសហរដ្ឋអាមេរិកបានបាញ់អ៊ូស្មាន់ឲ្យចេញទឹកភ្នែកនិងបានបាញ់ទឹកម្ទេសឆ្លងកាត់ព្រំដែនដើម្បីមកជប់ពួកជនចំណាក់ស្រុកប្រមាណ150នាក់កុំឲ្យហែករបងព្រំដែននៅជិតទីក្រុង San Diego ក្រសួងយុទ្ធសាស្ត្រសហរដ្ឋអាមេរិកបានចាប់ផ្ដើមស៊ើបអង្កេតតើតើលោក Ryan Zinke បានភូតកុហកពួកអ្នកស៊ើបអង្កេតរបស់ក្រសួងអូឈៀននិងធនធានធម្មជាតិសហរដ្ឋអាមេរិកដែរឬទេកាសែត Washington Post បានរាយការណ៍កាលពីថ្ងៃប្រហោះថាផ្នែកសុចរិតភាពសាធារណៈរបស់ក្រសួងនេះបានចាប់ផ្ដើមស៊ើបអង្កេតរដ្ឋមន្ត្រីក្រសួងអូឈៀននិងធនធានធម្មជាតិដែលបានចាក់ចែងពីតំណែងកាលពីថ្ងៃពុធលូស៊ីនគីបាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មាន Associated Press ថាលោកមិនបានភូតកុហកពួកអ្នកស៊ើបអង្កេតដែលស្វែងរកលទ្ធភាពនៃការរំលោភក្រមសីលធម៌ហើយលោកបាននិយាយទៀតថាសេក្រេតារីការនោះបានផ្សព្វផ្សាយដល់មនុស្សដែលចង់បង្ខូចកេរ្តិ៍ឈ្មោះរបស់លោកការសម្រេចខាងនីតិប្រតិបត្តិរបស់លោកបានបង្កើតសំណួរអំពីថាតើលោកបានប្រើប្រាស់ទូនីតិរបស់លោកដើម្បីទទួលបានអត្ថប្រយោជន៍ខ្លួនឯងឬទេដែលបានបណ្ដាលឲ្យមានការស៊ើបអង្កេតយ៉ាងតិចណាស់ចំនួន15ហើយការស៊ើបអង្កេតមួយចំនួនក្នុងបណ្ដាការស៊ើបអង្កេតទាំងនេះបានបញ្ជាក់ថាលោកមិនបានធ្វើខុសទេអ្នកតំណាងរាជអង់គ្លេសមួយក្រុមនិងអ្នកតស៊ូមតិអន្តរជាតិនានាកំពុងស្វែងរកលទ្ធភាពចូលជួបសកម្មជនជាសត្រីមួយចំនួនដែលជាប់ពន្ធនាគារនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីស៊ើបអង្កេតលើការចោទប្រកាន់ដែលថាមានការធ្វើទារុណកម្មនិងការបំពានផ្លូវភេទនៅក្នុងពន្ធនាគារប្រទេសអារ៉ាប៊ីសាអូឌីតបានដាក់ឃុំសត្រីជាង10នាក់កាលពីឆ្នាំមុនដែលភាគច្រើននៃសត្រីទាំងនោះបានធ្វើយុទ្ធនាការដើម្បីឲ្យសត្រីមានសិទ្ធិបើកបរឡាននិងដើម្បីឲ្យបញ្ចប់ប្រព័ន្ធគ្រប់គ្រងដោយបរិសុទ្ធនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតសត្រីមួយចំនួនត្រូវបានដោះលែងហើយទោះបីជាបំរាមហាមមិនឲ្យមានការបើកបរឡានត្រូវបានដកចេញក៏ដោយក៏នៅមានសត្រី8នាក់ទៀតនៅជាប់ពន្ធនាគារនៅឡើយក្រុមអ្នកតំណាងរាជអង់គ្លេសនិងក្រុមអ្នកតស៊ូមតិដែលបានបង្កើតគណៈកម្មាធិការពិនិត្យលើការដាក់ឃុំសត្រីទាំងនេះបានផ្ញើលិខិតមកច្បាប់ឲ្យព្រះអង្គម្ចាស់ Mohammed bin Nawab bin Abdulaziz ដែលជាអឯករាជទូតអារ៉ាប៊ីសាអូឌីតប្រចាំប្រទេសអង់គ្លេសដោយស្នើឲ្យទ្រង់ជួយសម្រួលឲ្យពួកគេអាចទៅជួបពួកស្ត្រីទាំងនោះនៅក្នុងពន្ធនាគារ Durban ការដកខ្លួនជាផ្លូវការរបស់ប្រទេសកាតាពីអង្គការនៃបណ្ដាប្រទេសនាំចេញប្រេងដែលកាត់ថាអង្គការ OPEC នៅក្នុងសប្ដាហ៍នេះបានធ្វើឲ្យមានការជជែកដេញដោលឡើងវិញអំពីការបែកបាក់គ្នាជាមួយនឹងប្រទេសអារ៉ាប៊ីសាអូឌីតដោយអ្នកតាមដានស្ថានភាពមួយចំនួនបាននិយាយថាវិធានការនេះអាចធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរនេះកាន់តែតឹងតែងបន្ថែមទៀតការដកខ្លួនចេញពីការដកខ្លួនរបស់ប្រទេសកាតាដែលបានប្រកាសកាលពីដើមខែធ្នូឆ្នាំ2018បានចូលជាធរមានកាលពីថ្ងៃអង្គារ
កន្លងទៅនេះបន្ទាប់ពីប្រទេសកាតាធ្វើជាសមាជិកអង្គការ OPEC បាន58ឆ្នាំមកអ្នកវិភាគនានាយល់ឃើញថាវិធានការនេះគឺជាស្រមោលនៃបរិយាកាសនយោបាយនៅក្នុងតំបន់ឈូងសមុទ្រប៉ែកបន្ទាប់ពីមានការផ្ដាច់ទំនាក់ទំនងការទូតដែលដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតជាមួយប្រទេសកាតាតាំងពីពាក់កណ្ដាលឆ្នាំ2017មក